បាសមនមោទនីសូមអនមោទនីសូមអនមោទនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រថ្វាយបង្គំចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ជាព្រះអគ្គបុគ្គលដ៏ប្រសើរលើសលោករករតនឯណានិមួយមកព្រាបទឹមបំបានសូមនមស្ការក្រថ្វាយបង្គំនៅចំពោះព្រះធម៌ដែលជាព្រះធម៌អាចជាគ្រឿងចំឡងនៅសត្វលោកហើយឆ្លងផុតអំពីឥន្ទងនៃសេចក្តីទុក្ខនឹងសូមនមស្ការក្រថ្វាយបង្គំនៅចំពោះព្រះសង្ឃសាវករបស់ព្រះនមានប្រភិទ្ធដែលលោកគ្រប់ប្រតិបត្តិដ៏ប្រពៃទៅតាមមជ្ឈិមាបដិបទាជាផ្លូវកណ្ដាលប្រព្រឹត្តទៅដើម្បីជាការរលាស់ខ្លួនចេញពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនឹងសូមធ្វើនៅសក្តីគោរពកោតក្រែងចំពោះកណ្ដាគុណចាស់ព្រះអង្គគ្រូណាចៅអធិការវត្តសវណ្ណគិរីណាព្រះធម្មធរស្រុកជូលគិរីខេត្តកំពង់ឆ្នាំងដែលគួងនៅលើធម្មាសនៈដោយសក្តីជ្រះថ្លានៃពុទ្ធបរិស័ទក្នុងការសម្ដែងនៅព្រះធម៌នឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមាននៅសទ្ធាជ្រះថ្លាអញ្ជើញមកស្ដាប់ព្រះធម៌ដែលប្រព្រឹត្តទៅនៅភូមិកោះធំតើឃុំព្រៃគ្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំងក្នុងកម្មវិធីបុណ្យតក្កិណានុប្បទានណាគម្រប់ខួប14ឆ្នាំហើយនឹងបុណ្យបច្ច័យណាបច្ច័យ4ពុទ្ធាភិសេកនឹងចម្រើននៅព្រះជួនជូនដល់ឧបាសិកាទូឯងញញឹមស្រស់ណាស់ស្រស់ជាងឯងអ្នកជាទៀតបើដឹងថាឈឺញញឹមស្រស់អញ្ចឹងអាត្មាឈឺដែរចាបាទគ្រាន់តែពិបាកបន្តិចវាអត់មានកូនមើលគេញញឹមស្រស់សូមកូនជីឯងមួយហ៎ហើយជីអស់កំមុំហ្នឹងយ៉ាង
អត់ទេអត់យកទេកំឡោះហើយហើយឆ្ងាយអត់ត្រូវការអត់ទេខ្លាចឡើងកាដៃចេះហើយអត់យើយយើទៅយើបើយើយកអ្នកទំនេរដល់អ្នកអត់ទំនេរហ្នឹងអត់ទេអកូនក៏មុំហ៎អស់ហើយអស់មិនថាលេងបាទបាទអើអរេអត់មាននៅចិត្តបានទេហើយចេញឲ្យឆ្ងាយបាទនឹងអឺគម្រប់ខួប14ឆ្នាំហ្នឹងដល់ញោមប្រុសហ៎ញោមតាអឺញោមតាអឺម៉ាក់កំស្រៀងតាដែលមរណភាពទៅហើយហ្នឹងគម្រប់ខួប14ឆ្នាំហ្នឹងហើយបច្ច័យ4ពុទ្ធាភិស័យចម្រើនបច្ចុប្បន្នចម្រើនបច្ចុប្បន្នហ្នឹងធ្វើអាយុនឹងឲ្យបានច្រើនចង់បានប្រមាណទៀតឥឡូវហ្នឹងចង់បានប្រមាណឆ្នាំទៀត3ឆ្នាំទៀតបាន3ឆ្នាំទៀតទេញាតិញោមគាត់ចង់បាន3ឆ្នាំទៀតសូមឲ្យបាន3ឆ្នាំទៅ4ឆ្នាំទៀតចុះសូមអនុមោទនាទេថាមត្រូវទេអ្នកដែលឈឺហ្នឹងយូរជាងអ្នកអត់ឈឺមែនទេញោមពេលខ្លះអ្នកដែលឈឺហ្នឹងយូរជាងអ្នកដែលអត់ឈឺអ្នកដែលអត់ឈឺហ្នឹងជួនកាលទៅលឿនញោមលឿនព្រោះទៅចូលសង្ខារវាមិនទៀងបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងសัพเพសង្ខារអនិច្ចាណែសង្ខារទាំងឡាយទាំងពួងហ្នឹងជាសភាវៈដែលមិនទៀងអញ្ចឹងណាញាតិញោមបាទដែលថាមិនទៀងហ្នឹងគឺយើងឃើញហើយសពថ្ងៃហ្នឹងអវយវ័យក្នុងលោកហ្នឹងវាអត់ទៀងទេតាំងពីរូបតាំងពីវេទនាតាំងពីសញ្ញាតាំងពីសង្ខារតាំងពីវិញ្ញាណនៅជុំវិញខ្លួនយើងហ្នឹងដែលយើងមើលឃើញតាំងពីដីតាំងពីទឹកតាំងពីភ្លើងតាំងពីខ្យល់ព្រៃភ្នំឃើញទេជ្រោះជ្រើងចលងដងអូរុក្ខជាតិផ្សេងផ្សេងហ្នឹងអត់ទៀងទេអ្វីអ្វីគ្រប់យ៉ាងវាអត់ទៀងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសัพเพសង្ខារៈអនិច្ចាសង្ខារទាំងឡាយទាំងពួងមិនទៀងហើយមិនត្រឹមតែមិនទៀងទេសัพเพសង្ខារៈទុក្ខាណាទុក្ខាតិសង្ខារទាំងឡាយទាំងពួងហ្នឹងគឺជាទុក្ខទុក្ខដោយសេចក្តីថាទ្រាំនៅអត់បានតដែលវាមិនបានញាតិញោមតាំងពីកើតមករហូតដល់ឥឡូវហ្នឹងអ្វីៗតដែលអត់ញាតិញោមអត់មានតដែលទេសំបីតែអាយុរបស់យើងនេះ
កាលពីកើតមកចេញពីពោះម៉ែមកកូនងាកូនងែតបើយំងាងាហ្នឹងហើយដល់ឥឡូវយើងមើលទៅណាចាស់អស់ហើយចាស់អស់ហើយហើយប្រហែលឆ្នាំមុនដើរផលនេះដើរផលទៅវត្តព្រះគ្រីជើងព្រះគ្រីត្បូងទៅណាសន្ទុះកោះធំកំពុងឆ្នាំថ្ងៃខ្លះបនវត្តឯងឯងខំប្រាប់អត់ទៅនេះទៅវត្តឯណានោះអានតែដើររួចឥឡូវដើរទៅណាអឺឥឡូវដើរទៅណាអញ្ចឹងហ្នឹងទុកដោយសេចក្តីថាទ្រាំនៅដដែលនឹងអត់បានអញ្ចឹងហើយសព្វពេសង្ខារៈអនិច្ចាតិព្រះអង្គទ្រង់ត្រាស់សម្ដែងសង្ខារទាំងឡាយទាំងពួងនឹងមិនមែនជារបស់ខ្លួនទេមិនមែនជារបស់ខ្លួនអញ្ចឹងណាញាតិញោមមិនមែនជារបស់ខ្លួនទេបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងពិចារណារឿយរឿយនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងកណ្ដានឹងចាំប្រគិនព្រះអង្គគ្រូឲ្យលោកជួយសម្ដែងមើលពិចារណារឿយរឿយក្នុងជីវិតប្រចាំថ្ងៃនឹងពិចារណាយ៉ាងម៉េចណាព្រោះឲ្យវាសមជាមួយនឹងកម្មវិធីបុណ្យឲ្យសមជាមួយនឹងមនុស្សឈឺម៉ែទេញាតិញោមឲ្យសមជាមួយនឹងអ្នកឈឺតើព្រះអង្គឲ្យពិចារណាយ៉ាងម៉េចទៅដើម្បីកាត់នៅសេចក្តីភ័យខ្លាចតក់ស្លុតហើយបើទោះបីបើទោះបីជាយើងភ័យយើងខ្លាចយើងតក់យើងស្លុតហ្នឹងក៏សភាវៈហ្នឹងវាអត់ទៅណាដែរវានៅតែជួបនៅតែប្រទះអញ្ចឹងបើហើយអារឿងមិនទៀងអារឿងជាទុក្ខអារឿងជាអនត្តានេះវាទាល់តែថាយើងនឹងបានស្ដាប់យើងនឹងបានសិក្សាយើងនឹងឯងបានត្រិះរិះបានពិចារណាបានយល់បើមិនអញ្ចឹងទេមិនព្រមទេមិនព្រមទទួលស្គាល់ថាសភាវៈនឹងមិនទៀងជាទុក្ខជាអនត្តាទេពីព្រោះមនុស្សយើងមនុស្សសត្វយើងនឹងវានៅប្រកាន់ស្អិតដោយអំណាចឧបាទានដែលប្រកាន់នៅក្នុងរូបប្រកាន់នៅក្នុងវេទនាប្រកាន់នៅក្នុងសញ្ញាសង្ខារវិញ្ញាណនឹងម្ល៉េះហើយក៏មាននៅសេចក្តីខ្វាយខ្វល់រវល់ធ្វើអ្វីអ្វីគ្រប់បែបយ៉ាងនឹងយកមកទំនុកបំរុងនៅបញ្ចក្ខន្ធនឹងធ្វើម៉េចឲ្យបញ្ចក្ខន្ធនឹងវាល្អឲ្យបញ្ចក្ខន្ធនឹងវាប្រសើរឲ្យបញ្ចក្ខន្ធនឹងវាឆ្អែតវាគ្រប់វាគ្រាន់ប៉ុន្តែបញ្ចក្ខន្ធនឹងវាមិនចេះឆ្អែតវាមិនចេះគ្រប់គ្រាន់ទេណាមិនចេះដឹងគុណយើងទេទំនុកបំរុងវាប៉ុណ្ណាបីបាច់ថែរក្សាវាប៉ុណ្ណាយកចិត្តទុកដាក់វាប៉ុណ្ណាក៏វាមិនខ្ចីធ្វើហីវាមិនខ្ចីធ្វើដឹងវានៅតែធ្វើទុកទោមនិញដល់យើងទាំងអស់គ្នានឹងដដែលវានៅតែហុចទុកហុចទុះវានៅតែដំនៅតែច្រំនៅតែធាក់នៅតែវាយនៅតែចាក់ដោតយើងអញ្ចឹងចាអានឹងបញ្ចក្ខន្ធនឹងអញ្ចឹងបានថាយើង
ល្មមល្មមលះបង់នៅសេចក្តីប្រកាន់នឹងខ្លះទៅពីព្រោះបញ្ចខណ្ឌនឹងវាជាស្រុកអត់ឃ្លានតាព្រះនិព្វានបានជាឋានបរមសុខសុខដោយសេចក្តីថាប្រសាទនៅតម្រេកប្រសាទនៅសេចក្តីអឡោះអាល័យប្រសាទនៅការជាប់ជំពាក់ប្រសាទនៅការប្រកាន់ការហួងហែងប្រសាទនៅការស្អិតរមួតដោយអំណាចរូបវេទនានឹងលះបង់នៅសេចក្តីប្រកាន់សពគ្រប់បែបប្រការព្រះនិព្វានប៉ុន្តែវាងាយណាស់ទៅដល់ព្រះនិព្វានពីព្រោះបច្ចុប្បន្ននេះកិលេសប្រព្រឹត្តនៅសបាយត្រេកអររីករាយចឹងបានជាព្រះសម្មាសម្ពុទ្ធនឹងឲ្យយើងរៀនអប់រំចិត្តរៀនចម្រើននៅធម៌កម្ចាត់បងដើម្បីកម្ចាត់បងនៅសេចក្តីត្រេកអរត្រេកត្អាលការជាប់ជំពាក់ឯបើទោះបីជាយើងមិនចម្រើនយើងមិនសិក្សាធម៌ហ្នឹងក៏សភាវៈធម៌ហ្នឹងវានៅតែប្រព្រឹត្តអញ្ចឹងវាគ្រាន់តែថាកាលណាដែលយើងបានសិក្សាអប់រំចិត្តអាហ្នឹងយើងចេះចម្រាញ់យកបុណ្យណាយកបុណ្យយកសេចក្តីល្អទៅពីសភាវៈទាំងអស់នឹងមកវិញកុំឲ្យវាវិនាសវាបាត់បង់ទៅទៅណាចឹងបានថាយើងធ្វើបុណ្យធ្វើកុសលអីក៏ត្រូវរៀនធ្វើយ៉ាងណាឲ្យវាប្រព្រឹត្តទៅដើម្បីរំដោះខ្លួនយើងនឹងចេញពីសេចក្តីទុក្ខរំដោះខ្លួនយើងឲ្យវារួចផុតចាកទុក្ខដូចជាបុណ្យកុសលក្នុងថ្ងៃនឹងអញ្ចឹងធ្វើដោយទឹកចិត្តជ្រះថ្លាដូចលោកតាអាចារ្យលើគាត់លើកឡើងហេតុនាំឲ្យកើតបុណ្យបសាទោសង្វេគោណាតេសុចរិតាអីចឹងមកសេចក្តីជ្រះថ្លាក្នុងគុណព្រះរតនត្រ័យសង្វេចំពោះសង្ខាររធរដែលវាមិនទៀងជាទុកជាអនត្តានោះហើយធ្វើសុចរិតទាំងឡាយ3ប្រការហ្នឹងហើយយើងទាំងអស់គ្នានឹងទៅគិតផុតឯណាដូចខ្ញុំឯងចឹងចាស់ក្រមគ្រាហើយមិនតែខ្ញុំឯងទេមែនទេញាតិញោមទាំងអស់គ្នានេះប្រហែលឆ្នាំទៀតស្លាប់ចោលកូនចោលចៅអស់ហើយនៅតែអាត្មាម្នាក់ឯងអ្នកតន្ត្រីស្លាប់ទាំងអស់នឹងនៅតែអាត្មាទេនៅម្នាក់ឯងអត់មានអីឆັ້ງស្លាប់ទៅដែរគេស្លាប់អស់ហើយនៅធ្វើអីម្នាក់ឯងហ្នឹងគាត់ថាអាត្មានៅក្រោយគេនៅឲ្យធัวគេបើហ្នឹងបានថារឿងហ្នឹងវាមិនអាចទេណាញាតិញោមមិនអាចគេចផុតមិនអាចជៀសបានហើយឥឡូវហ្នឹងចាស់ហើយហ្នឹងត្រូវពិចារណាយ៉ាងម៉េចគុណម្ចាស់ព្រះអង្គគ្រូសម្រាប់ធัวពិចារណាវ័យចាស់គ្រប់គ្នាហ្នឹងសម្លឹងមើលទៅសបោអ្នកសក់ស្កូវអ្នកជ្រួញណាឥឡូវដើម្បីឲ្យបាននៅការអប់រំចិត្តរបស់គាត់នឹងកុំឲ្យមានការភ័យ
ណាកុំឲ្យមានការខ្លាចតក់ស្លុតពីព្រោះរឿងសេចក្តីស្លាប់ហ្នឹងវាគួរតែចូលមកដល់ទេហើយសេចក្តីស្លាប់ហ្នឹងគឺជាភ័យដ៏ធំរបស់សត្វទាំងឡាយហើយដើម្បីកុំឲ្យវាមានភ័យហ្នឹងតើត្រូវពិចារណាយ៉ាងម៉េចខ្លះទៅព្រះអង្គគ្រូណានិមន្តបកស្រាយជូនញាតិញោមមកមើលកុំឲ្យវាភ័យខ្លាចតក់ស្លុតពេកដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាចិត្តេសង្កលិទ្ធេទុក្ខតេបាតិកង្ខាកាលណាដែលចិត្តសៅមងគ្រោតគ្រាតស្លាប់ទៅធ្លាក់ទៅកណ្ដាបាយភូមិហើយបភ័យខ្លាចតក់ស្លុតនឹងសេចក្តីស្លាប់យ៉ាងនឹងមិនឲ្យគ្នាណាមិនឲ្យគ្នាចិត្តសៅមងយ៉ាងម៉េចទៅមិនឲ្យគ្នាភ័យយ៉ាងម៉េចទៅបើសេចក្តីស្លាប់នឹងជាភ័យធំរបស់សត្វទាំងឡាយកណ្ដាលចឹងសូមរដ្ឋនីគុណចាស់ព្រះអង្គគ្រូអធិប្បាយព្រះធម៌ដូចតទៅសូមអនុមោទនាណមតហោរតនតយសវន្តិមិខ្ញុំព្រះអង្គម្ចាស់សូមនមស្ការត្រដ្ឋ័យមកុំប្រជុំបីនៃបត្រៃរដ្ឋមានវុទ្ធរតនៈមួយធម្មរតនៈមួយនឹងសង្ឃរតនៈមួយដែលសេចក្តីគោរពនិងដែលសេចក្តីជ្រះថ្លាដែលជារតនៈដ៏ដុងដំនៅក្នុងពោះប្រសើរលោកហើយសូមនមស្ការត្រដ្ឋ័យមកុំនៅចំពោះព្រះអង្គគ្រូបញ្ញាវុទ្ធោជាព្រះវិន័យធម៌គុណស្រុកជលករីហើយក៏ជាប្រក្រមចារតិកានៅវត្តសវណ្ណមយូរាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាហើយសូមពរចម្រើនពរដល់ពញ្ញញោពរស័តពរទាំងអស់គ្នាពរនឹងឲ្យជាពិសេសគឺចម្រើនពរដល់បញ្ញោម្ចាស់បំបដែលប្រពនៅកម្មវិធីបំតេកណានុបទានគម្រប់ខួបប14ឆ្នាំបំបច្ច័យ4ពុទ្ធិវិស័យហើយនឹងបើចម្រើនប្រជុំបើជួនដល់បើបាសិកាបើទូចអេងបើនឹងឲ្យមានម្ចាស់បំនោះមានបាសិកាទូចអេងបើមានបបងបងឡុងសុភាពអឡុងសុភាពហេចង់ច្រឡំអចង់ច្រឡំលោកតែតាឡុងសុភាពអហ្នឹងហើយលោកឡុងសុភាពនឹងអ្នកស្រីអអ្នកមួយអអ្នកមួយអឃើញអ្នកមួយចំណាអ្នកពីរហ្នឹងហើយហើយមានបងអ្នកស្រីឡុងបើសុកលឹមបើនឹងបើលោកអេងប៊ុនធឿនបើហើយនឹងបងស្រីបើឡុងចាំងលឹមបើហើយនឹងបងបើខុនម៉េងបើហៀងខុនម៉េងបើហើយនឹងចម្រើនពរដល់បងឡុងសុភ័ក្រហើយនឹងអ្នកស្រីបងយើងសុភ័ក្របងសុភ័ក្រដូចគ្នាបងហើយចម្រើនពរដល់បងបងស្រីឡុងចម្រើនហើយនឹងបងលោកបងថានកឹមបងកឹមស្រីបងហើយនឹងលោកបងឡុងរដ្ឋីបងមានអានុភាពបងហ្នឹងហើយចុងក្រោយហ្នឹងរដ្ឋី
ព្រះធានុភាពណាព្រោះឲ្យចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទៅដែលក៏កំពុងស្ដាប់ព្រះពធទេសនានៅក្នុងមហារោងក៏មានព្រះញាតិញោមក៏មកពីបណ្ដាលភូមិក៏មានសន្ទុបកោះធំព្រៃក្រីក៏ជើងត្បូងអីចឹងទៅហើយនឹងបណ្ដាភូមិផ្សេងផ្សេងទៀតក៏ហើយបើថ្ងៃនេះតែខ្ញុំកណាអាភិបទាំងណាពីព្រះអង្គមានក៏ការរាប់អានអំពីក៏ញាតិញោមម្ចាស់បុណ្យក៏ជាពិសេសគឺបាសិកាទូចឯងក៏តែងតែគោរពស្រឡាញ់ប្ររាប់អានប្របាននិមន្តខ្ញុំកណាអាភិបទាំងណាពីព្រះអង្គនឹងឯងដើម្បីទៅចូលរួមការប្រកាសពរសម្ដែងនៅពធទេសនាក៏ជាអសត់មួយគឺជាពលឺមួយគឺជាបញ្ញាមួយក៏សម្រាប់ឆ្លោះបញ្ចាំងអំពីបរឿងរ៉ាវនៃជីវិតបរប្រធមមនុស្សយើងដែលរស់ជាមួយនឹងពធគឺបរមែងមាននៅសេចក្តីសុខនឹងក្រៃលែងបើហ្នឹងហើយមិននេះដល់លោកម្ចាស់បានបើលើកប្រកាសថាតកតងអំពីរូបរាងកាយរបស់យើងបើវាប្រព្រឹត្តទៅនៅក្នុងអនិច្ចលក្ខណៈបើគឺជារបស់មិនទៀងគឺជាទុក្ខហើយនឹងជាអនត្តអនត្តាបើហើយពាក្យពេចដែលលោកម្ចាស់បានលើកយកមកប្រកាសសម្ដែងនេះគឺជាពាក្យពុទ្ធដីការបស់ព្រះដ៏មានប្រភិទ្ធដែលព្រះអង្គបានត្រាស់ដឹងហើយគឺព្រះអង្គអត់មានតាំងខ្លួនព្រះអង្គថាព្រះអង្គនឹងឯងគឺជាអ្នកបង្កើតលោកហើយព្រះអង្គក៏អត់មានតាំងថាខ្លួនព្រះអង្គនឹងឯងគឺជាអ្នកបង្កើតឲ្យមានសត្វបាទញីឈ្មោលណារឿក៏បង្កើតឲ្យមានទៅជាបរិសុទ្ធស្ត្រីអីអីហ្នឹងគឺអត់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងដោយធូរហើយយកវធូរហ្នឹងឯងយកមកដើម្បីនឹងប្រកាសសម្ដែងបាទហើយដោយថ្ងៃនេះអញ្ចឹងយើងណាកូនចៅប្រុសស្រីដែលរៀបរាប់ឈ្មោះមកហ្នឹងណាធ្វើបុណ្យចម្រើនបជនជូននបាសិកាទូចឯងបាទដែលគាត់មានចរិយាពីតណាហើយលោកម្ចាស់បានលើកហើយថារឿងសេចក្តីស្លាប់នេះសត្វលោកហ្នឹងឯងតែងតែមាននៅការភ័យខ្លាចបាទអាហ្នឹងវាជារឿងរបស់សត្វលោកបាទហើយអាការភ័យខ្លាចដែលការបាត់បង់នៅជីវិតនេះរឿងនោះគឺការចេញអំពីសេចក្តីស្រឡាញ់ការជាប់ចិត្តជាប់ចំពាក់នៅក្នុងរឿងរ៉ាវទាំងអស់នោះក៏ប៉ុន្តែបើសិនជាយើងយករឿងហ្នឹងមកពិចារណាដូចជាពធរបស់ព្រះអង្គសម្ដែងគឺយើងអត់មានរឿងអ្វីដែលត្រូវនឹងភ័យខ្លាចហ្នឹងហើយដូចជារឿងព្រះអាទិត្យធម្មតានៅព្រះអាទិត្យម៉ោង6ព្រឹកឬក៏ពេលបឋមយាមធម្មតានៅព្រះអាទិត្យវាមានសភាពរះមកជាធម្មតាបាទប្រមាណជា
6ម៉ោងក្រោយមកធម្មតានៅព្រះអាទិត្យបាទបានរះមកចំត្រង់លើផែនដីហើយជះពន្លឺដល់ខ្លាំងចឹងតែ6ម៉ោង7ម៉ោងក្រោយមកធម្មតានៃព្រះអាទិត្យតែងតែមានការលិចទៅវិញជាធម្មតាហើយញាតិយើងគិតពិចារណាមើលថាតើយើងរស់នៅជាមួយនឹងធម្មជាតិរាល់ថ្ងៃហ្នឹងសួរតើយើងមានទៅកើតទុកនឹងរឿងរបស់ព្រះអាទិត្យហ្នឹងដែរឬទេពេលដែលព្រះអាទិត្យរះឡើងមានញាតិយើងណាទៅត្រេកអររីករាយពេលដែលព្រះអាទិត្យនឹងត្រង់មានញាតិយើងណាទៅកើតទុកសុខចិត្តរហូតដល់ព្រះអាទិត្យលិចបាត់ទៅមានញាតិយើងណាទៅយំកន្ទក់កន្ទែងនឹងព្រះអាទិត្យនឹងលិចទៅនោះដោយសារតែចិត្តរបស់យើងនឹងឯងបានសម្គាល់ថានឹងគឺជារឿងធម្មតានៃធម្មជាតិនឹងរដូវវស្សាក៏គៀកកាត់ឆិតចិត្តនឹងមកដល់ទឹកនឹងក៏វាចាប់ដើមឡើងម្ដងបន្តិចម្ដងបន្តិចយើងអ្នកទន្លេយើងគិតថាវាជារឿងធម្មតានៃទឹកណាខ្ញុំតាំងពីដឹងក្តីមកណាបងណាលិមក៏ដោយបងចាន់លិនក៏ដោយអ្នកទន្លេយើងដឹងធម្មតាខែហ្នឹងទឹកទន្លេវាឡើងវាឡើងមកធម្មតាចឹងហើយហើយយើងមានទៅតើຕ້ອງសົບចិត្តអីរឿងទឹកទលេឡើងអីអត់ទេយើងទទួលព្រមទទួលស្គាល់ការពិតថារដូវហ្នឹងគឺជារដូវដែលទឹកទលេឡើងរហូតដល់6ខែក្រោយមកទឹកទលេហ្នឹងក៏វារីងទៅវិញទៅវាស្រកទៅវិញទៅយើងអត់មានទៅទួញយំទួញសោកអារឿងទឹកទលេហ្នឹងរីងទៅវិញទេណាដោយយើងបានសិក្សាសង្កល់ថាហ្នឹងគឺជារឿងរបស់ធម្មជាតិហ្នឹងណារឿងច្រើនទៅទៀតណាញាតិញោមពធហ្នឹងដល់ព្រះអង្គគ្រូលើកមកនឹងទៅរស់បើស្ដាប់ទៅពិចារណាទៅនៅក្នុងជីវិតរបស់យើងសិក្សាឲ្យចិត្តរបស់យើងរៀនទទួលស្គាល់លើការពិតទៅពេលហ្នឹងរឿងនៅក្នុងជីវិតនេះរឿងនៅក្នុងលោកនេះគឺជារឿងធម្មតានៃជីវិតរឿងធម្មតានៃធម្មជាតិពេលហ្នឹងគឺយើងបានសេចក្តីសុខនឹងក្រៃលែងមែនទែនទៅណាបើហ្នឹងណារឿងជាច្រើនទៀតយើងសិក្សាចឹងទៅហើយគ្រាន់តែលើកប្រៀបធៀបនឹងលើករឿងទាំងពីររឿងហ្នឹងមកគ្រាន់តែចង់យកមកបញ្ជាក់យកមកបើបើកបង្ហាញតកតងពីរឿងជីវិតនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសត្វលោកនឹងឯងតែងតែមានការកើតទៅជាធម្មតាសត្វលោកនឹងឯងតែងតែមានការចាស់ជរាទៅជាធម្មតាសត្វលោកនឹងឯងតែងតែមាននៅជាភិកជាធម្មតាបាទចុងក្រោយព្រះអង្គសម្ដែងថាសត្វលោកនឹងឯងតែងតែមាននៅសេចក្តីស្លាប់នឹងឯងជាធម្មតាបាទអាការកើតចាស់ឈឺស្លាប់នឹងវាជាធម្មតាឬគឺជារឿងធម្មតារបស់ធម្មជាតិទេតាហ្នឹងហើយបើសិនជាយើងយករឿងនឹងទៅគិតដូចជាព្រះអាទិត្យរះលិចយើងយករឿងនឹងទៅគិតដូចជាទឹកទន្លេឡើងហើយនឹងស្រកពេលហ្នឹងវាធ្វើឲ្យជីវិតរបស់យើងនឹងឯងកាត់បន្ថយបាទមែនសម្ដែងអញ្ចឹងបង្រៀនឲ្យញាតិញោមចេះស្អប់គ្នាមែនទេបាទប៉ុន្តែគឺជាមេរៀនជីវិតមួយសម្រាប់ឲ្យយើងរៀនទទួលស្គាល់នៃការពិតបាទរៀនទទួលស្គាល់នៃការពិតរឿងជីវិតរឿងធម្មជាតិបាទនៅក្នុងលោកនេះថាតើវាមានរឿងអ្វីកើតឡើងខ្លះសម្រាប់បាទជីវិតរបស់មនុស្សសត្វគ្រប់រូបទាំងអស់ហ្នឹងដោយធម៌ព្រះអង្គសម្ដែងឲ្យតាអ្នកគៀមអធម្មនិកមសធម្មោ
អ្នកចាប្រយ៉ាងអេកកលសធម្មោសាបេសលោកសសទេវកាសៈអេសេវធម្មោយតិទាំងអនិច្ចតាយតិទាំងចតុកតាយតិទាំងអនត្តតាក៏ធម៌ណាដែលមានឈ្មោះថាអនិច្ចតាធម៌ធម៌ណាដែលមានឈ្មោះថាទុក្ខតាធម៌ធម៌ណាដែលមានឈ្មោះថាអនត្តាធម៌ធម៌ហ្នឹងមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកភូមិកោះធំតែមួយទេមិនមែនជាធម៌សម្រាប់អ្នកសតុបអ្នកប្រីក្រីហើយក៏មិនមែនជាធម៌សម្រាប់តែអ្នកស្រុកខ្មែរតែមួយទេធម៌ហ្នឹងគឺជាធម៌សម្រាប់មនុស្សសត្វទេវតាមេព្រំទាំងអស់គ្រប់រូបណាស់ណាគឺជាធម៌សម្រាប់សត្វលោកទាំងអស់បារាបណាដែលយើងមិនទាន់ឈានជើងទៅកាន់អរិយភូមិបាទមានព្រះនិព្វានអញ្ចឹងធម៌ដែលមិនទៀងជាទុកជាអនត្តាហ្នឹងគឺជាធម៌សម្រាប់មនុស្សសត្វទេវតាមេព្រំទាំងអស់គ្រប់រូបហ្នឹងគឺជាមេរៀននៃជីវិតរបស់យើងណាញាតិយើងបាទវាមិនមែនជារឿងល្មាក់ល្មងវាមិនមែនជារឿងលេងសើចទៅទេដែលយើងអាចពិចារណាឃើញនៅក្នុងធម៌នោះណាដូចពេលម្សិលមិញដែលព្រះអង្គគ្រូសម្ដែងទៅព្រឹកនោះថាណាអាត្មាបានសិក្សាធម៌ដឹងធម៌ខ្លះទៅក៏កាត់បន្ថយបើរឿងរ៉ាវទាំងអស់ហ្នឹងណាបាទហ្នឹងអាហ្នឹងដោយសារតែយើងយកធម៌ហ្នឹងឯងមកជាគ្រឿងបើអោបស្ទោបយកមកដើម្បីបង្កើននៅបញ្ញារបស់យើងដឹងនៅក្នុងអនិច្ចលក្ខណៈធម៌បាទរឿងការចាស់ឈឺស្លាប់នឹងវាជារឿងធម្មតានៃជីវិតបាទហើយយើងខ្លត់ទៅបានទេណាញាតិញោមបាទដោយព្រះអង្គសម្ដែងថាធម៌ទាំងអស់ហ្នឹងគឺជារបស់មិនទៀងបាទហើយយើងយកធម៌ហ្នឹងមកពិចារណាមើលទៅណាស់ណាដោយណាបងស្រីបងចម្រើនអីចឹងប្រហែល6 7ឆ្នាំមុនមកពី6ឆ្នាំមុនអីអីហ្នឹងភ្លេចបាត់ណាណាមកអញ្ចឹងទៅពីខេត្តអីមកណាទៅឆ្លងទន្លេថ្មីថ្មីអីចឹងណាបើយកតង់ផងបាំងភ្លៀងផងអីផងអាត្មាគិតទៅដូចបដាចារាដែរដល់ពេលស្រាប់តែរហូតមកឥឡូវចេះនិយាយជាមួយអាត្មាបាទបើហៅអាត្មាលោកពូរត់មកព្រៃអីចឹងហ่ะបាទហើយយើងគិតមើលមើលសភាពពីមុនមកនោះណាហ្នឹងហើយសួរតើវាបានតាំងនៅទេអត់ទេបាទហ្នឹងហើយវាអត់មានតាំងនៅតដែលទេបាទសម័យតែណាបងប្រុសអីក៏ដែរបងចាន់លិនក៏ដែរបងលឹមក៏ដែរហើយនឹងបងមិនដែលឃើញមុខទំឃើញឯហ្នឹងឯហ្នឹងក៏ដែរហ្នឹងហើយកាលពី30បាទឆ្នាំមុន35ឆ្នាំមុន40ឆ្នាំមុនណាបងប្អូនរស់នៅជុំគ្នាណាញោមឯងហ្នឹងក៏នៅក្មេងណាឪពុកហ្នឹងប៉ារបស់បងហ្នឹងក៏រស់នៅជុំគ្នាខែណាទៅបដែតម៉ោងបដែតម៉ោងទៅពេលណាទៅរត់កណោតរត់កណោតអញ្ចឹងទៅប៉ុន្តែដល់ពេលរហូតមកដល់ឥឡូវហ្នឹងមើលមើលហ្នឹងអាម្នាក់នៅពីមឆ្កោតទៅម្នាក់នៅកោះធំទៅម្នាក់នៅភ្នំពេញទៅតាកំពង់សោមទៅហ្នឹងហើយអីសួរថាសភាពកាលពី10 20 30ឆ្នាំមុនហ្នឹងសួរថាយ៉ាងម៉េចទៅសួរថាវាបានតាំងនៅទេអត់ទេហ្នឹងហើយវាមានការប្រែប្រួលទៅនឹងឯងជាធម្មតាបាទវាមានសភាពប្រែប្រួលទៅអញ្ចឹងណាហ្នឹងដោយធម៌ព្រះអង្គសម្ដែងអញ្ចឹងធម៌ទាំងឡាយនឹងឯងគឺជាអនត្តាមានសភាពប្រែប្រួលទៅជាធម្មតា
បាទហើយយើងទៅខត់យ៉ាងម៉េចទៅបានយើងខត់បានទេនឹងឲ្យបងប្អូនគ្រូបញ្ញាវត្ថុសំដែងថ្ងៃមុនអញ្ចឹងណារឿងខ្លះយើងប្រមទេនឹងឲ្យដូចយាយយាយអញ្ចឹងណាណាស្រាប់រសក់នឹងសព្រួងមកទាញឆ្នាំខ្មៅយកមកលៀបមិនទៅមកទឹកក្រោយមកញាតិញោមនឹងឲ្យសមកបដាបដាអញ្ចឹងទៅហើយសួរថាយកឆ្នាំខ្មៅទៅលៀបហ្នឹងលៀបដើម្បីអីហ្នឹងដោយសារតែមិនព្រមហ្នឹងណាបាទមិនហ៊ានទទួលស្គាល់ការពិតហ្នឹងណាបាទមិនគិតតែខ្លួនឯងហ្នឹងវាចាស់ទៅហ្នឹងណាបាទដេកថ្មៃហ្នឹងណាទុកតែរៀងវែងតិចស្កូវព្រមញាតិញោមខ្លះចេះជួយបន្លំអូព្រះអង្គគ្រូអានឹងមិនមែនស្កូវចាស់ទេស្កូវរោគអាត្មាទាំងចេះតែបោកអាត្មាបើ35ហើយមកស្កូវមិនយកហ្នឹងអាតែកណ្ដាលងាប់ហើយហ្នឹងហ្នឹងអាហើយមកចាំមកប្រឡប់អាត្មាដល់អូស្កូវរោគរោគអីសាមជាងហើយហ្នឹងហ្នឹងអាអញ្ចឹងទទួលស្គាល់ទៅបើវាជារឿងនៃធម្មជាតិវាមានសភាពបែបហ្នឹងឯងបើដូចពធរដែលព្រះអង្គសម្ដែងជាមួយនឹងនាងបាទសោភិនីអញ្ចឹងណាដែលភិក្ខុមួយអង្គមិនបានសម្រួមសតិមិនបានសម្រួមចិត្តណោះបាទទៅស្រឡាញ់គេណានៃអញ្ចឹងទៅរហូតដល់ក្រោយមកគេងាប់បាត់បាទដល់ពេលក្រោយបានព្រះអង្គហៅពួកភិក្ខុទាំងឯងឲ្យទៅមើលឲ្យអ្នកស្រុកនឹងទៅមើលសាកសពនឹងបើដាក់លក់សាកសពអីនឹងញាតិញោមត្រឡប់ស្ដាប់ក៏ប៉ុន្តែនៅក្នុងនោះពុទ្ធដីកាព្រះអង្គបានសម្ដែងមកថានេះអត់ត្រូវថាពេលដែលដាក់លក់1000អត់មានអ្នកណាទិញបាទតលាក់មក500រហូតដល់ឲ្យទៅទេអត់មានអ្នកណាទិញដល់ចុងក្រោយបងសំដែងបាទបងសំដែងថារូបរាងកាយណាយ៉ាងនឹងឯងបាទអាពេលយ៉ាងនឹងឯងហ្នឹងណាបាទវាជាមេរៀនជីវិតសម្រាប់ខ្លួនយើងណាមិនមែនយ៉ាងនឹងឯងកាលនៅ2563ឆ្នាំមុនទេបាទអារឿងពាក្យថារូបរាងកាយយ៉ាងនឹងឯងហ្នឹងវាជាមេរៀនជីវិតសម្រាប់មនុស្សសត្វទាំងអស់បាទយកមកគិតពិចារណានៅក្នុងជីវិតរបស់យើងបាទហើយយើងរឿងណាសត្វលោកវាប្របាដែរប្របាត្រង់ថាយើងធ្វើអ្វីអ្វីតម្រូវតាមបេះដូងបាទប៉ុន្តែបើសិនជាយើងធ្វើអ្វីអ្វីតម្រូវតាមធម្មជាតិអាហ្នឹងចិត្តរបស់យើងហ្នឹងវាមានសេចក្តីសុខច្រើនប៉ុន្តែបើសិនជាធ្វើអ្វីអ្វីតម្រូវទៅតាមបេះដូងរបស់យើងហ្នឹងគឺមិនងាយទេហ្នឹងអាព្រោះមនុស្ស